ចានេះគឺជាចម្លើយផ្នែកគ្រូណាចាចឹងកូនទាំងអស់គ្នាទៀងទាត់កំណែផាប់កូនហើយជាមួយនឹងអ្នកគ្រូចាកំណែកិច្ចការផ្ទះចម្លើយ1ទំនាក់ទំនងល្អជាមួយអ្នកជុំនៅជុំវិញខ្លួនជាការនាំមកនៅការអភិវឌ្ឍខ្លួនឯងនិងអភិវឌ្ឍសង្គមទី2អ្នកជិតខាងជាអ្នកដែលរស់នៅភូមិផងរបងជាមួយគ្នាទី3ការតបតែងគ្នាជាមួយអ្នកជិតខាងភាគច្រើនកើតឡើងដោយសារបញ្ហាមួយចំនួនដូចជាកូនចៅជួបគ្នាសត្វចិញ្ចឹមស៊ីបំផ្លាញដំណាំបញ្ហាព្រំដីការបំពងសម្លេងខ្លាំងៗជាដើមទី4ក្នុងករណីដែលមនុស្សខ្លះរឹងរូសពិបាកនិយាយគ្នាអ្នកគប្បីតាក់ទងជាមួយអាជ្ញាធរភូមិឃុំសង្កាត់ឲ្យជួយដោះស្រាយដើម្បីជៀសវាងទំនាស់ចា៎នេះគឺជាកិច្ចការរបស់អ្នកគ្រូចឹងបើសិនជាកូនធ្វើត្រូវកូនដាក់សញ្ញាធិកហើយបើសិនជាកូនធ្វើខុសនៅចំណុចណាមួយកូនដាក់សញ្ញាខ្វែងហើយកូនកំណែចម្លើយដាក់ពីខាងក្រោមចា៎អ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាពិតជាធ្វើតាមអ្វីដែលអ្នកគ្រូប្រាប់ចា៎អញ្ចឹងអ្នកគ្រូនឹងសួរនៅមេរៀនចាស់របស់យើងណាចា៎មេរៀនចាស់របស់យើងពីថ្ងៃមុនហ្នឹងគឺអ្នកគ្រូនឹងសួរសំណួរដែរអ្នកគ្រូចង់ដឹងថាកូនទាំងអស់គ្នាហ្នឹងមានការចងចាំចំពោះមេរៀនជាមួយនឹងអ្នកគ្រូអត់ចាអ្នកគ្រូនឹងសួរសំណួរណាអញ្ចឹងសូមកូនទាំងអស់គ្នាឆ្លើយជាមួយអ្នកគ្រូដើម្បីឲ្យការសិក្សារបស់យើងហ្នឹងដើម្បីកាន់តែចងចាំបានច្រើនជាងនឹងទៀតអញ្ចឹងសូមកូនទាំងអស់គ្នានឹងជួយឆ្លើយជាមួយអ្នកគ្រូណាសំណួរទី1តើមាននរណាខ្លះរស់នៅជុំវិញអ្នកចាសូមកូនទាំងអស់គ្នាឆ្លើយមកណាចាមើលកូនឆ្លើយទាំងអស់គ្នាមកណាចាសំណួររបស់យើងតែគ្រូសួរកូនមិនហ្នឹងណាចាមានមនុស្សច្រើនដែលរស់នៅជាមួយនឹងយើងដូចជានរណាកូនដឹងហើយណាអ្នកដែលរស់នៅជាមួយយើងមាននរណាគេមានបងប្អូនមានមិត្តភ័ក្តិមានក្រុមគ្រួសារហើយនិងអ្នកជិតខាងចាសំណួរទី2តើអ្នកមានទំនាក់ទំនងដូចម្ដេចជាមួយនឹងពួកគេហេតុអ្វីចាតើកូនមានទំនាក់ទំនងដូចម្ដេចជាមួយនឹងពួកគេទាំងអស់នោះចាកូនឆ្លើយមកចាយើងត្រូវមានទំនាក់ទំនងល្អដោយមិនកូនតែចេះជួយគ្នាការពារគ្នាព្រោះជាមេរៀនមួយសម្រាប់ផ្ដល់ឲ្យគ្នានិងអនុវត្តតាមគំរូល្អក្នុងការរស់នៅចាសំណួរទី3តើនរណាទៅដែលហៅថាអ្នកជិតខាងណាសូមចូលរួមឆ្លើយជាមួយអ្នកគ្រូណាកូនណាតើនរណាទៅដែលហៅថាអ្នកជិតខាងចាអ្នកជិតខាងគឺជាអ្នកដែលរស់នៅភូមិឬជាប់របងជាមួយនឹងគ្នាចាសំណួរទី4ចាតើយើងត្រូវធ្វើដូចម្ដេចដើម្បីបង្ហាញឲ្យឃើញថាទំនាក់ទំនងជាមួយនឹងល្អជាមួយនឹងអ្នកជិតខាងចាអញ្ចឹងអ្នកជិតខាងដែលរស់នៅជាមួយយើងហ្នឹងគឺតែងតែយើងត្រូវតែមានការប្រើសម្ដីគួរសមសួរសុខទុក្ខគ្នានៅពេលដែលយើងមានធុរៈហ្នឹងគឺយើងត្រូវចេះជួយគ្នាទៅវិញទៅមកចាតើកូនត្រូវមានទំនាក់ទំនងល្អជាមួយនឹងអ្នកជិតខាងដូចម្ដេចចាសូមកូនចូលរួមឆ្លើយទាំងអស់គ្នាណាចាជាមួយអ្នកជិតខាងយើងត្រូវមានទំនាក់ទំនងល្អជាមួយអ្នកជិតខាងយើងដោយមាននំចំណីឬក៏មានអាហារណាឆ្ងាញ់យើងអាចដួសឲ្យគ្នាទៅវិញទៅមកបានណាចាចឹងក្រោយពីកូនទាំងអស់គ្នាបានឆ្លើយសំណួរជាមួយនឹងអ្នកគ្រូហើយចឹងអ្នកគ្រូនឹងសួរបន្តទៅកូនទៀតណាអញ្ចឹងគឺយើងនឹងមានមេរៀនសង្ខេបអញ្ចឹងអ្នកគ្រូសូមឲ្យកូនទាំងអស់គ្នាហ្នឹងអានមេរៀនសង្ខេបឲ្យអ្នកគ្រូស្ដាប់ម្នាក់មួយចប់ណាចាអរគុណចឹងក្រោយពីកូនបានអានមេរៀនសង្ខេបឲ្យអ្នកគ្រូម្នាក់ម្ដងហើយចឹងយើងនឹងបន្តមេរៀនរបស់យើងទៀតណាចាថ្ងៃនេះអ្នកគ្រូមកបង្រៀនកូននៅពីចំណុចបន្តទៀតអញ្ចឹងចំណុចទី1របស់យើងអ្នកគ្រូនឹងបង្ហាញរូបភាពដើម្បីអ្នកគ្រូចង់ដឹងថាចំណុចទី1នោះគឺនិយាយអំពីអ្វីចានេះគឺជារូបភាពដែលតេតងជាមួយនឹងចំណុចទី1របស់យើងអញ្ចឹងកូនមើលទាំងអស់គ្នាមើលតើរូបភាពរបស់យើងហ្នឹងគឺមានន័យដូចម្ដេចចាកូនមើលតើរូបភាពហ្នឹងកុមារីហ្នឹងកំពុងតែធ្វើអ្វីហើយសកម្មភាពទាំងអស់ហ្នឹងគឺមានន័យដូចម្ដេចចាសកម្មភាពទាំងអស់នេះគឺជាទំនាក់ទំនងល្អជាមួយនឹងមិត្តភ័ក្តិចាចំណុចទី1របស់យើងគឺនិយាយអំពីទំនាក់ទំនងល្អជាមួយនឹងមិត្តភ័ក្តិចាអញ្ចឹងចំណុចទី2កូនមើលរូបភាពចំណុចទី2របស់យើងដែលអ្នកគ្រូនឹងយកមកបង្រៀនកូនណាចាកូនមើលរូបភាពទាំងអស់គ្នាតើរូបភាពទាំងអស់ហ្នឹងគេបង្ហាញអំពីអ្វីកូនចាកូនមើលមានមិត្តភ័ក្តិយើងកំពុងតែស្ដោះហើយខាក់ស្ដោះចាកំពុងតែអង្គុយចានេះគឺជារូបភាពដែលបង្ហាញអំពីអិរិយាបថក្នុងការខាក់ស្ដោះនិងកណ្ដាស់ចាអញ្ចឹងថ្ងៃនេះអ្នកគ្រូលើកយកចំណុច2នឹងឲ្យកូនទាំងអស់គ្នាចា
mẹ cru bằng đến thực xa thành công câu được học đến là vì trong ngày nát trong ngày thân trong sự thời khoảng phong phong dưới tuần qua thì đọc hẻm nâng đọc bút nâng đọc rằm trà mê riêng phong dưới cứ mê riêng thì vì bằng tỏ thiệt trà trong ngày thì rằm dưới cứ trong ngày thì rằm cứ trong ngày trong ngầu ó trong mùi nâng bận thẻ trong ngày thì cùng muối em được giảm qua phần ca hạ sự đó nâng còn đặt trà chắc sông công được học niệm ban sự thời ở phong sẵn sàng thành công được học niệm nát tuần qua thì đọc bốn hay nâng đọc rằm chân con được học niệm ban sự thời phong sẵn sàng thành công máu hai con từng ác nia này sự phơi công sẵn sàng từng con từng ác nia và sự phơi từng qua thì đọc muốn hai lần từng qua thì đọc rằm hai an mê viên nâng đào xem ngắt từ đây về pram điện tỷ chả còn trước sau vì con từng ác nia ban an ở mê viên để dạy về pram điện tỷ hai trước này cô công viên việc cần lực trong môi trường người ta mình một cùng riêng cầu nè chả trước con từng ác nia tạm đàn riêng việc lực chỉ môi được cừu từng ác này chả nên cứ chỉ việc lực đọc con này cừu chả chắc việc thì môi cứ rồng này cừu trong đơn thangถ้าviệc rồng能មានថ្នាក់ពាក្យជាអ្វីហើយមានន័យដូចតែចាសូមកូនទាំងអស់គ្នាចូលរួមឆ្លើយជាមួយអ្នកគ្រូណាចាឆ្លើយលើកូនតើអារម្មណ៍មានថ្នាក់ពាក្យជាអ្វីហើយមានន័យដូចតែចាអារម្មណ៍មានថ្នាក់ពាក្យជានាមមានន័យថាគំនិតឬក៏ការដឹងចាចាពាក្យថាអាសន្នមានថ្នាក់ពាក្យជាអ្វីហើយមានន័យដូចម្ដេចជំនុំចូលរួមឆ្លើយជាមួយអ្នកគ្រូមើលអាសន្នចាអាសន្នមានថ្នាក់ពាក្យជាគុណនាមគឺមានន័យថាភ័យចាពាក្យកណ្ដឹងបន្តទៀតភោជនីយដ្ឋានកូនមើលពាក្យថាភោជនីយដ្ឋានណាភោជនីយដ្ឋានហ្នឹងមានថ្នាក់ពាក្យជាអ្វីហើយមានន័យដូចម្ដេចចាភោជនីយដ្ឋានមានថ្នាក់ពាក្យជានាមមានន័យថាកន្លែងដែលយើងបរិភោគចំណីអាហារចាពាក្យកណ្ដឹងបន្តទៀតបន្ទប់អនាម័យចានេះគឺជាពាក្យថាគឺបន្ទប់អនាម័យតើបងទាំងអស់គ្នាយល់ពីពាក្យហ្នឹងអត់ចាហើយវាមានន័យដូចម្ដេចមានថ្នាក់ពាក្យជាអ្វីសូមកូនទាំងអស់គ្នាជួយឆ្លើយជាមួយអ្នកគ្រូណាចាបន្ទប់អនាម័យមានថ្នាក់ពាក្យជានាមមានន័យថាបន្ទប់ទឹកចាពាក្យកណ្ដឹងបន្តទៀតមិត្តភ័ក្តិចាមិត្តភ័ក្តិហ្នឹងមានន័យដូចម្ដេចកូនហើយមានថ្នាក់ពាក្យជាអ្វីចាពាក្យថាមិត្តភ័ក្តិគឺមានថ្នាក់ពាក្យជានាមមានន័យថាសម្លាញ់ចាអញ្ចឹងក្រោយពីកូនទាំងអស់គ្នាបានរៀនពាក្យកណ្ដឹងជាមួយនឹងអ្នកគ្រូហើយអញ្ចឹងអ្នកគ្រូក៏យកពាក្យហ្នឹងបិទនៅលើក្រាហ្វិកដែរណាអញ្ចឹងសូមកូនទាំងអស់គ្នាអានពាក្យកណ្ដឹងជាមួយអ្នកគ្រូចាចាថ្ងៃនេះអ្នកគ្រូនឹងលើកយកមេរៀនចំណុចពីចំណុចមកបង្រៀនកូនអញ្ចឹងអ្នកគ្រូនឹងអានឲ្យកូនទាំងអស់គ្នាស្ដាប់ចាសិក្សាសង្គមទំព័រ14 15 Social Study page 14-15ជំពូកទី1 Chapter 1មេរៀនទី2អរិយាបថនិងតម្លៃត Lesson 2 Attitude and Valueចំណុចទី5ទំនាក់ទំនងល្អជាមួយមិត្តភក្តិ Good relationship with friend ចំណុចទី6អរិយាបថក្នុងការហាក់ស្ដាប់កណ្ដាស់ The attitude of speaking out and sneezing ការសិក្សាពាក្យពលឹកទី1អារម្មណ៍មានថ្នាក់ពាក្យជានាមគំនិតការដឹងឧទាហរណ៍ខ្ញុំមានអារម្មណ៍ល្អទី2អាសន្នថ្នាក់ពាក្យជាគុណនាមភ័យឧទាហរណ៍ក្នុងភូមិខ្ញុំមានអាសន្នកើតឡើងទី3ភោជនីយដ្ឋានថ្នាក់ពាក្យជានាមកន្លែងសម្រាប់បរិភោគអាហារឧទាហរណ៍គាត់ធ្វើការនៅភោជនីយដ្ឋានទី4បន្ទប់អនាម័យថ្នាក់ពាក្យជានាមបន្ទប់ទឹកឧទាហរណ៍ផ្ទះខ្ញុំមានបន្ទប់ទឹកចំណុចទី5មិត្តភក្តិថ្នាក់ពាក្យជានាមសម្លាញ់ឧទាហរណ៍មិត្តភក្តិខ្ញុំចិត្តល្អចាអញ្ចឹងក្រោយពីអ្នកគ្រូអានមេរៀនឲ្យកូនទាំងអស់គ្នាស្ដាប់ហើយអញ្ចឹងសូមកូនទាំងអស់គ្នាអានមេរៀនហើយនឹងសិក្សាពីកលឹកឲ្យអ្នកគ្រូម្នាក់ម្ដងណាចា